នៅវេលារសៀលថ្ងៃច័ន្ទទី2ខែកញ្ញាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ញើសារថ្លែងអំណរគុណជូនជនរួមជាតិដែលបានគាំទ្រយ៉ាងផលផុសមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដោយផ្តោតលើការកសាងផ្លូវក្រវ៉ាត់ព្រំដែនក្នុងសារលិខិតសម្តេចធិបតីបានថ្លែងថាទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំពិតជាមានមោទនភាពក្រៃលែងដែលមូលនិធិមួយនេះបានទទួលការគាំទ្រយ៉ាងផលផុសពីសំណាក់អង្គព្រះមហាក្សត្រព្រះមហាក្សត្រីឥស្សរជនថ្នាក់ដឹកនាំព្រះសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូសិស្សនិស្សិតកម្មករនិយោជិតអាជីវករកសិករនិងប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសជាពិសេសលោកយាយលោកតាអ៊ំពូមីងនិងបងប្អូនជាច្រើននៅតាមមូលដ្ឋានភូមិស្រុកតាមរយៈការសស្រោកសស្រាំចូលរួមបរិច្ចាគថវិកាមានតិចមានច្រើនទៅតាមលទ្ធភាពនិងប្រកបដោយស្នាមញញឹមសប្បាយរីករាយក្នុងធ្លុងមហាសាមគ្គីជាតិនិងស្មារតីខ្មែរតែមួយនៅក្នុងសារលិខិតសម្តេចធិបតីក៏បានថ្លែងផងដែរថាក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមសម្តេចផ្ទាល់សម្តេចធិបតីសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការចូលរួមចំណែកដ៏ឧត្តមឧត្តមថ្លៃថ្លានេះដែលនេះគឺជាវិភាកទានដ៏មានតម្លៃបំផុតនិងមិនអាចកាត់ថ្លៃបានឡើយហើយក៏ជាការឆ្លុះបញ្ចាំងអំពីទឹកចិត្តមនសិការស្នេហាជាតិមាតុភូមិរបស់ជនរួមជាតិខ្មែរយើងដែលតែងតែត្រៀមខ្លួនជានិច្ចក្នុងការបូជាលះបង់គ្រប់បែបយ៉ាងនៅក្នុងមហាចលនាជាតិដើម្បីបុព្វហេតុកសាងការពារនិងអភិវឌ្ឍមាតុភូមិកម្ពុជាដោយឈរលើមូលដ្ឋាននិងស្មារតីនៃខឿនការពារជាតិរបស់ប្រជាជននៅគ្រប់កាលៈទេសៈនៅវេលាព្រឹកថ្ងៃអង្គារទី3ខែកញ្ញាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញចូលរួមដាក់កម្រងផ្កាគោរពវិញ្ញាណខន្ធសពសម្តេចជវាវៀងវរៈវៀងជ័យអធិបតីស្រឹងគៀគង់សំអល់សមាជិករដ្ឋសភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាដែលបានទទួលមរណភាពនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024វេលាម៉ោង 8:35 នាទីព្រឹកក្នុងជន្មាយុ94ឆ្នាំដោយជរាពាធក្នុងឱកាសដ៏ក្រៀមក្រំនេះសម្តេចធិបតីព្រមទាំងថ្នាក់ដឹកនាំទាំងអស់សូមគោរពឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធសម្តេចជវាវៀងវរៈវៀងជ័យអធិបតីស្រឹងគៀគង់សំអល់សូមឆាប់បានយន្តយកកំណើតក្នុងសុគតិភពកំបីឃ្លៀងឃ្លាឡើយនៅវេលាព្រឹកថ្ងៃដដែលសម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញដឹកនាំកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពការងាររបស់គណៈកម្មាធិការពិសេសដើម្បីជំរុញការរៀបចំនិងការអនុវត្តគម្រោងព្រែកជីកហ្វូណនដេជូនៅវិមានសន្តិភាពនៅវេលារសៀលថ្ងៃអង្គារទី3ខែកញ្ញាឆ្នាំ2024នៅវិមានសន្តិភាពលោក Lucius Daniels នាយកប្រចាំតំបន់អាស៊ីនៃទស្សនាវដ្តី Newsweek បានអញ្ជើញជួបសម្ដែងការគួរសមនឹងពិភាក្សាការងារជាមួយសម្តេចធិបតីនាយករដ្ឋមន្ត្រីក្នុងឱកាសនៃជំនួបនេះលោកនាយកបានថ្លែងពីចំណាប់អារម្មណ៍របស់លោកចំពោះការបន្តរក្សាបាននូវសន្តិភាពស្ថិរភាពនយោបាយនិងសុខសុវត្ថិភាពនៅកម្ពុជាក៏ដូចជាភាពរស់រាយរាក់ទាក់របស់ប្រជាជនកម្ពុជាព្រមទាំងបានអបអរសាទរនិងវាយតម្លៃខ្ពស់ចំពោះរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7ដែលសម្រេចបាននូវសមិទ្ធផលជាច្រើនក្នុងរយៈពេល1ឆ្នាំរួមមានជាអត
ការកសាងអាកាសយានដ្ឋានអន្តរជាតិដេជូក្រុងតាខ្មៅការបើកការដ្ឋានសាងសង់ព្រៃជីកហ្វូណនដេជូនិងការកែលម្អបរិយាកាសវិនិយោគឲ្យកាន់តែល្អប្រសើរនៅកម្ពុជាលោក Lucius Daniels ក៏បានគោរពជំរាបជូនសម្ដេចធិបតីផងដែរថាទស្សនវិស័យ Newsweek មានគោលបំណងជួយផ្សព្វផ្សាយអំពីសមិទ្ធផលសក្តានុពលនិងការអភិវឌ្ឍលើគ្រប់វិស័យរបស់កម្ពុជាទៅកាន់ពិភពលោកជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនូវក្តីសោមនស្សរីករាយនិងអរគុណចំពោះទស្សនវិស័យ Newsweek ដែលបានចាប់អារម្មណ៍ក្នុងការជួយផ្សព្វផ្សាយអំពីទិដ្ឋភាពជាក់ស្ដែងនិងសក្តានុពលកម្ពុជាប្រកបដោយតុល្យភាពទៅកាន់ពិភពលោកនិងបានលើកទឹកចិត្តទស្សនវិស័យឲ្យផ្សារភ្ជាប់ទំនាក់ទំនងកាន់តែជិតស្និទ្ធថែមទៀតជាមួយក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាដើម្បីទទួលបានព័ត៌មានពិតនិងគ្រប់ជ្រុងជ្រោយក្នុងការផ្សព្វផ្សាយទៅកាន់ពិភពលោកនៅវេលាព្រឹកថ្ងៃប្រហ័សទី5ខែកញ្ញាឆ្នាំ2024សម្ដេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រគល់វិញ្ញាបនបត្រសម្បទាខាងវិជ្ជាជីវៈមេធាវីដល់សិស្សមេធាវីចំនួនទី15ដល់ចំនួនទី19និងប្រគល់វិញ្ញាបនបត្រសុក្រិតកាវិជ្ជាជីវៈមេធាវីដល់សិក្ខាកាមមេធាវីវគ្គទី3ដល់វគ្គទី16នៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាសរុបចំនួន1660នាក់នៅមជ្ឈមណ្ឌលនិងទីពលអន្តរជាតិជ្រោយចង្វានៅក្នុងឱកាសដ៏មហោឡារឹកនេះសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានថ្លែងថាការបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់សិស្សមេធាវីនិងសិក្ខាកាមមេធាវីពិតជាបានឆ្លើយតបទៅនឹងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលជាពិសេសបានឆ្លើយតបទៅនឹងមុំទី4អាទិភាពការងារទី1គឺលើកកម្ពស់សមត្ថភាពធនធានមនុស្សក្នុងវិស័យយុត្តិធម៌ដើម្បីបង្កើនប្រសិទ្ធភាពការងារនិងប្រសិទ្ធភាពបរិមាណគុណភាពនិងភាពឆាប់រហ័សនៃការដោះស្រាយវិវាទក្នុងនិងក្រៅប្រព័ន្ធតុលាការក្នុងឱកាសនេះដែរពាក់ព័ន្ធនឹងប្រធានបទ CLV DTA សម្ដេចធិបតីបានអំពាវនាវដល់ជនរួមជាតិសូមកុំឲ្យមានការចង់ចាញ់ឈ្នះគ្នាលើប្រធានបទនេះនិងបានអះអាងថាដើម្បីឆ្លើយតបទៅនឹងកង្វល់របស់ប្រជាពលរដ្ឋនឹងជាចំណុចរួមរបស់សាធារណមតិទូទៅគឺការដាក់ចេញនូវផែនការច្បាស់លាស់មួយចំនួនដោយផ្ដោតលើការការពារទឹកដីការពារអធិបតេយ្យភាពនិងអភិវឌ្ឍខេត្តទាំង4ជាប់ព្រំដែននេះឲ្យកាន់តែរីកចម្រើនសម្ដេចធិបតីបានបញ្ជាក់ថាទាំងនេះមិនមែនជារឿងថ្មីនោះទេរាជរដ្ឋាភិបាលគ្រប់អាណត្តិកន្លងទៅតែងតែយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះទឹកដីនិងអធិបតេយ្យភាពជាតិយើងបានដាក់ចេញនូវយន្តការជាក់លាក់ដោយជាការបោះបង្គោលព្រំដែនដោយផ្អែកលើផែនទីដែលបានតម្កល់នៅអង្គការសហប្រជាជាតិការអភិវឌ្ឍតំបន់ព្រំដែនការរុញហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ដែលមានផ្លូវព្រំដែនជាគោលជំរុញកំណើនប្រជាជននៅតាមតំបន់ព្រំដែននិងការអនុវត្តច្បាប់អន្តោប្រវេសន៍សម្ដេចធិបតីបានថ្លែងថាបច្ចុប្បន្នយើងកសាងបានផ្លូវក្រវ៉ាត់ព្រំដែនប្រវែងជាង1300គីឡូម៉ែត្រលើប្រវែងផ្លូវក្រវ៉ាត់ព្រំដែនសរុបជាង2660គីឡូម៉ែត្រនៅសល់1300គីឡូម៉ែត្រទៀតរាជរដ្ឋាភិបាលបានដាក់ផែនការកសាងឲ្យហើយនៅក្នុងរយៈពេល10ឆ្នាំខាងមុខហើយកាលពីខែកក្កដាកន្លងទៅថ្មីៗនេះសម្ដេចធិបតីបានចុះហត្ថលេខាផ្ដល់ថវិកាជាង200លានដុល្លារអាមេរិកសម្ដេចធិបតីបានថ្លែងអំណរគុណចំពោះសាធារណជនដែលបានចូលរួមបរិច្ចាគដោយស្ម័គ្រចិត្តក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនចាប់ពី100រៀលរហូតដល់1លានដុល្លារអាមេរិកដែលការនេះបានបង្ហាញពីស្មារតីស្នេហាជាតិពិតប្រាកដ
ហើយការចូលរួមពីគ្រប់មជ្ឈដ្ឋានមិនត្រឹមតែជាកាយវិការព្រួយបារម្ភប៉ុន្តែជាសកម្មភាពជាក់ស្ដែងក្នុងការការពារទឹកដីរបស់ប្រទេសសម្ដេចធិបតីបានស្នើដល់ប្រជាពលរដ្ឋយុវជននិងសិស្សានុសិស្សចូលរួមកម្មវិធីដំណើរកំសាន្តទៅទស្សនាបណ្ដាខេត្តនៅភូមិភាគឦសានឲ្យបានច្រើនដើម្បីស្វែងយល់និងឃើញដោយផ្ទាល់ពីស្ថានភាពរស់នៅរបស់ប្រជាជននៅទីនោះនិងជាពិសេសផ្លូវខ្សែក្រវ៉ាត់ព្រំដែននិងបង្គោលព្រំដែននៅវេលាព្រឹកថ្ងៃសុក្រទី6ខែកញ្ញាឆ្នាំ2024សម្ដេចធិបតីនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតបានអញ្ជើញដល់ខ្ពង់ខ្ពស់ចូលរួមក្នុងពិធីបូជាសពសម្ដេចជាវីវៀងវរៈវៀងជ័យអធិបតីស្រឹងគៀគង់សំអល់សមាជិករដ្ឋសភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាដែលបានទទួលមរណភាពនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024វេលាម៉ោង 8:35 នាទីព្រឹកក្នុងជំនុំអាយុ94ឆ្នាំដោយជរាពាធពិធីបូជាសពត្រូវបានរៀបចំឡើងប្រកបដោយកិត្តិយសឧត្តមឧត្តមបំផុតឲ្យស័ក្តិសមទៅវីរភាពនិងស្នាដៃជាច្រើនដែលសម្ដេចជាវីវៀងវរៈវៀងជ័យអធិបតីស្រឹងគៀគង់សំអល់បានខិតខំបំពេញអស់កម្លាំងកាយចិត្តក្នុងមួយជំនុំអាយុរបស់សម្ដេចពិធីបូជាសពត្រូវបានប្រព្រឹត្តទៅនៅក្នុងបរិវេណវត្តចម្ពូវ័នរាជធានីភ្នំពេញក្រោមទិដ្ឋភាពនៃក្តីសង្វេគក្រៀមក្រំស្ដាយស្រណោះអាឡោះអាឡៃជាពុនពេកពីសំណាក់ក្រុមគ្រួសារសាច់សាលោហិតក៏ដូចជាថ្នាក់ដឹកនាំជាតិនិងអិសរាជជននយោបាយជាច្រើនរូបដែលធ្លាប់មានអនុសាវរីយ៍ជាមួយគ្នាច្រើនរាប់មិនអស់ក្នុងបេសកកម្មបម្រើជាតិមាតុភូមិនៅវេលារសៀលថ្ងៃសុក្រទី6ខែកញ្ញាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមប្រាបវរស៊ូវៀនតូរដ្ឋមន្ត្រីការពារជាតិនិងជាប្រធានាធិបតីជាប់ឆ្នោតនៃសាធារណរដ្ឋឥណ្ឌូនេស៊ីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានៅវេលារសៀលថ្ងៃសុក្រទី6ខែកញ្ញាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមប្រាបវរស៊ូវៀនតូរដ្ឋមន្ត្រីការពារជាតិនិងជាប្រធានាធិបតីជាប់ឆ្នោតនៃសាធារណរដ្ឋឥណ្ឌូនេស៊ីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនៃជំនួបឯកឧត្តមប្រាបវរស៊ូវៀនតូបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការអភិវឌ្ឍរីកចម្រើនដ៏ឆាប់រហ័សនិងរឹងមាំលើគ្រប់វិស័យនៅកម្ពុជាឯកឧត្តមរដ្ឋមន្ត្រីការពារជាតិនិងជាប្រធានាធិបតីជាប់ឆ្នោតក៏បានគូបញ្ជាក់ពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងប្រទេសទាំងពីរព្រមទាំងបដិញ្ញាចិត្តក្នុងការបន្តពង្រឹងនិងពង្រីកទំនាក់ទំនងឥណ្ឌូនេស៊ីកម្ពុជាឲ្យកាន់តែជិតស្និទ្ធនិងរឹងមាំថែមទៀតសម្ដេចធិបតីបានវាយតម្លៃខ្ពស់ចំពោះទំនាក់ទំនងដ៏យូរលង់និងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើររវាងកម្ពុជានិងឥណ្ឌូនេស៊ីនិងបានគូបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមនៅពេលនេះនឹងចូលរួមពូនជ្រុំទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការកម្ពុជាឥណ្ឌូនេស៊ីថែមទៀតស្របពេលប្រទេសទាំងពីរប្រារព្ធខួបលើកទី65នៃការបង្កើតទំនាក់ទំនងការទូតក្នុងឆ្នាំនេះ
សម្ដេចធិបតីបានអបអរសាទរឯកឧត្តមរដ្ឋមន្ត្រីការពារជាតិដែលត្រូវបានជាប់ឆ្នោតជាប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីនិងបានគូបញ្ជាក់ពីការបដិញ្ញាចិត្តក្នុងការត្រៀមធ្វើការជាមួយឯកឧត្តមរដ្ឋមន្ត្រីការពារជាតិនិងជាប្រធានាធិបតីជាប់ឆ្នោតដើម្បីបន្តពង្រឹងនិងពង្រីកទំនាក់ទំនងរវាងប្រទេសទាំងពីរបន្ថែមទៀត។